ុំរួមតុជាមួយមនុស្សដែលមានបំណងអាក្រក់ហើយក៏កុំចង់បរិភោគម្ហូបដ៏ឆ្ងាញ់របស់គេឲ្យសោះចិត្តរបស់គេមិនដូចជាសម្ដីរបស់គេទេគេពោលថាសូមអញ្ជើញពិសារចុះប៉ុន្តែតាមពិតគេមិនស្មោះត្រង់ជាមួយអ្នកឡើយក្រោយមកអ្នកនឹងខ្ជិះអាហារនោះចោលហើយពាក្យទន់ភ្លន់របស់អ្នកคลายទៅជាអាសាបងកុំប្រដៅមនុស្សខ្លៅព្រោះគេនឹងមើងងាយពាក្យប្រកបដោយសុភនិច្ឆ័យរបស់អ្នកកុំដកបង្គោលព្រំចំការចាស់ឡើយហើយក៏កុំបង្ខិតចូលទៅក្នុងដីរបស់កូនកំព្រាដែរត្បិតព្រះអម្ចាស់ប្រកបដោយរទ្ធានុភាពនឹងការពារគេព្រះអង្គប្រឆាំងនឹងអ្នកដើម្បីរកយុត្តិធម៌ឲ្យគេចូលយកចិត្តទុកដាក់ទទួលការអប់រំហើយត្រងត្រាប់ស្ដាប់សេចក្តីដែលគ្រូបង្រៀនកុំរុញរានឹងវាយប្រដៅកូនឡើយទោះបីជាអ្នកវាយវានឹងរំពាត់ក៏វាមិនស្លាប់ដែរបើអ្នកវាយវាអ្នកនឹងជួយការពារវាឲ្យរួចពីស្លាប់កូនអើយបើកូនមានប្រាជ្ញាឪពុកសប្បាយចិត្តណាស់បើកូនពោលពាក្យទៀងត្រង់នោះឪពុកនឹងមានអំណរយ៉ាងខ្លាំងកុំចង់យកតម្រាប់តាមមនុស្សបាបឡើយតែត្រូវកោតខ្លាចព្រះម្ចាស់ទាំងយប់ទាំងថ្ងៃធ្វើដូច្នេះកូននឹងមានអនាគតភ្លឺស្វាងហើយមិនអស់សង្ឃឹមឡើយកូនអើយចូលស្ដាប់ឪពុកនោះកូននឹងទៅជាមនុស្សមានប្រាជ្ញាហើយកូនជំពាក់ចិត្តនឹងផ្លូវទៀងត្រង់កុំសែបគប់នឹងមនុស្សប្រមឹកឬមនុស្សល្មោបស៊ីឡើយត្បិតមនុស្សប្រមឹកនិងមនុស្សល្មោបស៊ីរមែងធ្លាក់ខ្លួនក្រហើយមនុស្សខ្ជិលច្រអូសរមែងខ្វះសម្លៀកបំពាក់ចូលស្ដាប់ឪពុកព្រោះគាត់បង្កើតអ្នកមកហើយកុំមើងងាយម្ដាយក្នុងកាលគាត់ចាស់ជរាចូលស្វែងរកសេចក្តីពិតហើយរក្សាទុកឲ្យជាប់លាប់ចូលស្វែងរកប្រាជ្ញាការអប់រំនឹងការពិចារណាឪពុករបស់មនុស្សសុចរិតតែងតែមានអំណរដល់លើសលប់ហើយឪពុករបស់អ្នកប្រាជ្ញក៏សប្បាយចិត្តដែរជួយធ្វើឲ្យឪពុកម្ដាយសប្បាយចិត្តព្រោះតែកូនហើយសូមឲ្យម្ដាយដែលបានបង្កើតកូនមកមានអំណរដល់លើសលប់